លោកលោកស្រីពេញមិត្តទូរទស្សន៍ជនជាទីមេត្រីនៅក្នុងសប្តាហ៍នេះយើងខ្ញុំសូមបញ្ជាក់លោកលោកស្រីតាមដំណបတ်សម្ភារៈរបស់ខ្ញុំបាទជាមួយនឹងសមាជិកព្រឹទ្ធសភាវិញម្ដងសូមអញ្ជើញជម្រាបសួរឯកឧត្តមតើហេតុអ្វីទៅបានជាប្រជានិច្ចកម្ពុជាយើងអនុម័តនូវច្បាប់ស្តីពីជីវៈសវត្ថិភាពនេះបាទក្នុងការវិនិយោគអភិវឌ្ឍន៍ហើយអវត្តជឿនលឿននោះយើងឃើញថាមានក្រុមអ្នកប្រាជ្ញជាច្រើនបានសិក្សា ឃើញរោគនៅរូបមន្តរោគថាវិជាសាស្ត្រថ្មីបដូរសារធាតុនៃធម្មជាតិរបស់ធម្មជាតិមួយទៀតសួរថាតើអាចពាក់ព័ន្ធដល់សុខភាពមនុស្សយ៉ាងទេពាក់ព័ន្ធទៅលើការចម្លងរោគថ្មីទៅដល់ធម្មជាតិផ្សេងៗទៀតដែរដល់នោះជុំវិញកម្ពុជារបស់យើងនេះគឺការបង្កើតច្បាប់នេះចេញគឺវាមាន សារៈប្រយោជន៍ខ្លាំងណាស់ចា៎ហើយសារៈប្រយោជន៍នោះគឺសំដៅទៅលើគោលដៅសំខាន់ដូចខាងក្រោមនេះគឺការការពារផលិតផលកសិកម្មការពារសត្វគ្រប់ប្រភេទការពារធនធម្មជាតិជាពិសេសគឺថារុក្ខជាតិចម្រុះនៅក្នុងស្រុករបស់យើង ប្រទេសកម្ពុជាយើងមិនមែនជាប្រទេសដែលថាមានការកែច្នៃអីច្រើនមកវិស័យវិជាយើងនៅមានការអន់ខ្សោយ តើហេតុអ្វីដែលយើងត្រូវការច្បាប់នេះដែរបាទដោយច្បាប់នេះបើថាដែលយើងធ្វើនោះដោយសារសពថ្ងៃនេះវាមានចរន្តការលក់ដូរគឺថាដោយសារថាកាលណាគេផលិតគេរកឃើញហើយគេតែងតែមានពូជនិងលក់ពេញពិភពលោកអញ្ចឹងកម្ពុជាក៏អាចដើម្បីឲ្យកុំឲ្យពិបាកក្នុងការទប់ស្កាត់នឹងសត្វល្អិតក៏ទិញពូជនិងមកដាំនៅកម្ពុជាអញ្ចឹងវាអាចចម្លងទៅជុំវិញនៅក្នុងកម្ពុជាយើងដែរនៅ សារធាតុថ្មីនឹងដែលវាបង្កើតទៅជាលក្ខណៈមួយដែលសារវាបដូររូបមន្ត ADN ឬបញ្ហាថាធ្វើក្លូនសត្វឬក៏មនុស្សអីវាពាក់ព័ន្ធនឹងច្បាប់នេះដែរឬអត់អ្វីដែលយើងត្រូវធ្វើអ្វីដែលយើងមិនត្រូវធ្វើអ្វីដែលយើងអាចធ្វើបានទប់ស្កាត់ដែរអញ្ចឹងច្បាប់នេះវាមានសភាពទូលំទូលាយគឺជាច្បាប់មួយមានលក្ខណៈខ្នាតអន្តរជាតិតែម្ដងមិនមែនតែច្បាប់របស់យើងសុទ្ធទេ